គណាបុណ្យទាំងឡាយគួរធ្វើទានទាំងឡាយគួរឲ្យកាមគុណកុំបណ្ដោយកម្មស្ដាយក្រោយកុំធ្វើហ្នឹងឯងសូត្រម្ដងទៀតថាបុណ្យទាំងឡាយគួរធ្វើទានទាំងឡាយគួរឲ្យកាមគុណកុំបណ្ដោយកម្មស្ដាយក្រោយកុំធ្វើនឹងគឺជាឱវាទរបស់ព្រះសម្មាសម្ពុទ្ធដែលយើងសិក្សាក្នុងពុទ្ធសាសនាមកពីរឿងបុណ្យទាំងឡាយគួរធ្វើទានទាំងឡាយគួរឲ្យនឹងក្នុងអង្គត្រនិកាយបញ្ញកនិបាតសុមនវៈសុមនសោតទាំងខាងចុងប្រសូតនឹងដែលប្រពរឿងការឲ្យទានរបស់ព្រះភិក្ខុសង្ឃតាំងពីសម័យពុទ្ធកសបៈមកទៀតភិក្ខុសង្ឃក៏ប្រព្រឹត្តសារ៉ានិយធัวឲ្យទានបានណាទៀតមានពីរអង្គមានសទ្ធាមានសិលមានបញ្ញាស្មើគ្នាប៉ុន្តែមួយអង្គហ្នឹងលោកប្រព្រឹត្តសារ៉ានិយធัวឲ្យទានហើយមកណែនាំមួយអង្គទៀតលោកមិនព្រមលោកថាបួសជាភិក្ខុហើយទៅខ្វល់នឹងរឿងឲ្យទានអីដល់អញ្ចឹងទៅមិនអាចញ៉ាំងគ្នានឹងគ្នាឲ្យព្រមទៅបាននៅតែជាមិត្តភក្តិនឹងគ្នាអញ្ចឹងប៉ុន្តែមួយអង្គលោកប្រព្រឹត្តសារ៉ានិយធัวដោយសាធារណភោគីលោកបិណ្ឌបាតបានលោកធ្វើទានហ្នឹងឯងទំនប់ម្រុងញោមប្រុសស្រីមេដាបិតាអីចឹងទៅព្រះអង្គទ្រង់សរសើរទេតើហ្នឹងឯងចឹងទៅលោកទំនប់ម្រុងវិខសាមណេរគ្រូបជាយាចាអីចឹងក្នុងសារ៉ានិយធัวដល់ទៅពេលអស់បជនទាំងពីរអង្គនឹងទៅកាន់ទេវលោកដូចគ្នាប៉ុន្តែអង្គដែលបានឲ្យទានហ្នឹងណាគឺមានធัว5យ៉ាងគ្របសង្កត់អង្គដែលអត់បានឲ្យទានអាយុវណ្ណៈសុខៈយសនិងអធិបតីនឹងបានជាព្រះអង្គសម្ដែងធัวហ្នឹងក្នុងអង្គត្រនិកាយបញ្ញកនិបាតហ្នឹងសម្ដៅយកធัว5ហ្នឹងអាយុវណ្ណៈសុខៈយសនិងអធិបតីគ្របសង្កត់លើអង្គដែលអត់បានឲ្យទានទេណាប៉ុន្តែទៅជាទេវបុត្រដោយសារសទ្ធាសិលបញ្ញាស្មើគ្នា។